បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងសិក្សាអំពី Adobe Photoshop មេរៀនទី1ហើយនេះគឺជាមេរៀនដែលយើងត្រូវរៀននៅថ្ងៃនេះដូចអ្នកទាំងអស់គ្នាបានឃើញនេះបាទហើយរូបភាពនេះគឺយើងឌីហ្សាញជា cover magazine ជាគម្របទស្សនាវដ្តីអានេះឧទាហរណ៍ក្នុងមេរៀនទី1ដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះអូខេអញ្ចឹងដើម្បីឌីហ្សាញជារូបភាពឬក៏ការងារណាមួយដែលយើងចង់ធ្វើហ្នឹងអញ្ចឹងដំបូងឡើយយើងត្រូវបង្កើតផ្ទាំងមួយដែលគេហៅថាជា art board ដែលអ្នកទាំងអស់គ្នាឃើញរូបរាងឃើញរាងជ្រុងទៅវិញណាហ្នឹងគេហៅថា art board ឬក៏យើងភាសាខ្មែរដែលយើងហៅថាផ្ទាំងការងាររបស់យើងហ្នឹងបាទអញ្ចឹងដើម្បីបង្កើតផ្ទាំងការងារហ្នឹងបានយើងត្រូវចូលទៅក្នុង file បន្ទាប់មកយកពាក្យថា new ឬក៏ shortcut វា control n បាទបន្ទាប់ពីយើងចុចអញ្ចឹងហើយយើងនឹងឃើញមានផ្ទាំងចេញមកអញ្ចឹង interface វាចេញមកអញ្ចឹងអញ្ចឹងនៅក្នុងហ្នឹងគឺកន្លែងឲ្យយើងជ្រើសរើសនៅខាងលើនេះមានប្រភេទជា photo ជា printing ជា art mobile film video ឲ្យផ្សេងផ្សេងប៉ុន្តែតាក់ទងជាមួយការងារដែលយើងធ្វើនេះគឺ cover magazine តាក់ទងជាមួយនឹងការងារ printing អញ្ចឹងខ្ញុំចុចទៅលើ printing ទៅបាទហើយសូមបញ្ជាក់ថាខាងលើនេះគ្រាន់ជាខ្នាតដែលវាមានសាប់ស្រាប់ទេហើយយើងអាចកំណត់ដោយខ្លួនឯងបានយើងមិនចាំចូលទៅក្នុងហ្នឹងក៏បានដែរណាបាទអញ្ចឹងឧទាហរណ៍របស់យើងនេះសិនយើងមើលទៅតាមនៅក្នុងមេរៀនទី1របស់យើងអញ្ចឹងការងាររបស់យើងនេះគឺយើង cover magazine ដែលមានខ្នាតរបស់វាខ្ញុំដាក់ហ្នឹងគឺ A4 ខ្នាត A4 អញ្ចឹងយើងចុចលើ printing មកយើងរកមើលប្រភេទក្រដាសដែលយើងចង់បានណាក្រដាស A4 នេះណាបាទអូខេអញ្ចឹងយើងរើក្រដាស A4 អញ្ចឹងហើយយើងមើលមកកន្លែងនេះកន្លែងនេះរបស់យើងនេះកន្លែងនេះគឺយើងសម្រាប់ទៅសេ title ណាអញ្ចឹងជាអីគេជា cover magazine យើងអាចដាក់ទៅសរសេរវាចូល CM ខ្ញុំដាក់ cover magazine magazine cover ឬ cover magazine ហ្នឹងអូខេខ្ញុំដាក់សោះកាតហើយកន្លែងនេះកន្លែងកំណត់ទីតាំងវាអានេះដោយសារយើងចុចនេះវាចេញមកវាឲ្យយើងស្រាប់ទេណាបើយើងដឹងក៏យើងវាយបញ្ចូលទៅកន្លែងនេះយើងសម្រាប់កំណត់វាជា pixel ជា inch ឬ centimeter អីផ្សេងផ្សេងតាមប្រភេទការងារដែលយើងចង់មើលបើសិនយើងនេះយើងចង់មើលងាយស្រួលមើលខ្ញុំអាចដាក់ centimeter ទៅដោយសារភាគច្រើនខ្ញុំដាក់ centimeter និង pixelតើតោងមកការងារ printing គឺខ្ញុំប្រើសង់ទីម៉ែត្រដែលងាយស្រួលក្នុងការមើលបើសិនជាការងារតកតងជាមួយការ design ឲ្យបង្ហោះលើ Facebook ឬក៏ដាក់ទៅតាម digital screen មានដូចជាទូរស័ព្ទ screen computer អានោះខ្ញុំប្រើ pixel ខ្ញុំសនុកមើលដោយសារនេះខ្នាតនេះយើងងាយស្រួលមើលអញ្ចឹងយើងរើសខ្លួនឯងទៅបាទអានេះការងារ printing អញ្ចឹងខ្ញុំដាក់សង់ទីម៉ែត្រហើយកន្លែងនេះយើងជ្រើសរើសនោះយើងចង់បានຫມិច្វិញការងាររបស់យើងប្រឈរឬក៏ផ្ដេកណាឃើញទេបើសិនចង់បានផ្ដេកយើងយកផ្ដេកទៅប៉ុន្តែការងារយើងមួយនេះគឺយើងរៀងប្រឈរយើងយកប្រឈរហ្នឹង A4 ប៉ុន្តែរៀងប្រឈរហើយ resolution នេះតកតងជាមួយនឹងកម្រិតច្បាស់យ៉ាងម៉េចឧទាហរណ៍ខាងយើងនេះយើងដាក់ខ្នាត A4 អញ្ចឹងបើសិនជាខ្នាត A4 យើង design នៅក្នុង A4យើងយកទៅបោះពុំលើសភៅខ្នាត A4 អញ្ចឹងកន្លែងនេះយើងដាក់72បានន័យថាយើង design នៅក្នុង size នៅក្នុងទំហំ A4 ហើយយើងយកអាហ្នឹងទៅ printing ទៅលើក្រដាស A4 គឺយើងដាក់72ទៅការងាររបស់យើងចេញមកគឺវាច្បាស់ហើយប៉ុន្តែឧទាហរណ៍យើង design នៅលើ A4 ប៉ុន្តែនៅពេលដែលយើងយកទៅ printing យើងយកទៅ printing យើងអត់ print លើ A4 ទេយើងបែរទៅ print ទៅលើក្រដាស A3អញ្ចឹងក្រដាស A3 នេះវាមានទំហំធំជាង A4 អញ្ចឹងធ្វើឲ្យរូបភាពរបស់យើងហ្នឹងវាអាចព្រិលដោយសារអីដោយសារយើងដាក់ resolution វាតែ72ឯងបានន័យថាជា standard របស់វាគឺយើង print ការងារហ្នឹងគឺសម្រាប់តែ A4 ប៉ុន្តែឧទាហរណ៍បើយើងបង្ការក្រែងលោការងាររបស់យើងហ្នឹងយើង design A4 ប៉ុន្តែអតិជនគាត់ចង់យកទៅ print នៅទៅលើ A3 ដែលមានខ្នាតធំជាងអាប្រភេទដែលយើង design ហ្នឹងយើងអាចដាក់ resolution វាធំជាងហ្នឹងទៅយើងអាចដាក់100ឬក៏105អញ្ចឹងទៅអញ្ចឹងទោះបីជាយើង print នៅលើ A4 យើង design លើ A4 យើងយកទៅ print លើ A3 ក៏រូបភាពហ្នឹងវានៅច្បាស់ដែរបាទប៉ុន្តែគ្រាន់ថាបើសិនយើងដាក់អាទំហំ resolution នេះកាន់តែធំធ្វើឲ្យ RAM របស់យើងហ្នឹងនៅ computer របស់យើង RAM វាដើរវារៀងជឺតិចឲ្យ computer របស់យើងឆាប់ក្តៅបាទហើយអាទំហំការងាររបស់យើង cell ទៅហ្នឹងក
វាស៊ី megabyte យ៉ាងធំដែរឧទាហរណ៍ថាបើយើងដាក់72 artwork របស់យើងហ្នឹង save ទៅវាស៊ីតែ5 megabyte ទេប៉ុន្តែបើយើងដាក់ដល់ទៅ150វាអាច megabyte ហ្នឹងវាអាចឡើងដល់10ឬក៏15 megabyte អីចឹងទៅខ្ញុំឧទាហរណ៍ណាបាទយ៉ាងឧទាហរណ៍ថាបើសិនជាការងារយើងដឹងជាក់ស្ដែងហើយបើសិនយើងដឹងថាយើង design លើ A4 យើងយកទៅ print ហ្នឹង print លើกระดาษ A4 ទៀតអញ្ចឹងយើងដាក់តែ72ទៅបានហើយប៉ុន្តែបើយើងបង្ការថាគីឡូយើងចង់ print ឲ្យធំជាងហ្នឹងយើង design A4 ប៉ុន្តែយើងយកទៅ print យើងចង់ print នៅលើ A3 ឬ A2 វិញយើងអាចបង្ការយើងដាក់ resolution វា150ឬក៏1200អីចឹងទៅយើងដាក់ resolution កាន់តែធំរូបភាពរបស់យើងកាន់តែច្បាស់បាទប៉ុន្តែគ្រាន់តែវាមានបញ្ហានៅពេលយើង design កុំព្យូទ័ររបស់យើងអី RAM អីមកវារៀងដែរយឺតបន្តិចអូខេអញ្ចឹងមានប៉ុណ្ណឹងហើយតាក់តងកន្លែង color mode នេះ color mode នេះគឺយើងរើសវាមានប្រភេទ bitmap grayscale RGB CMYK lab color ហ្នឹងយើងអាចប្រើតាក់តងជាមួយខ្ញុំសំបញ្ហាពីនេះតាក់តងមួយ RGB និង CMYK RGB នេះគឺយើងភាគច្រើនយើងប្រើសម្រាប់ការងារដែលយើងមិនមែនជាការបោះពុំលើក្តារអាសុំទោសមិនមែនការងារដែលយើងមិនបោះពុំចេញណាឧទាហរណ៍ artwork យើង design សម្រាប់បង្ហោះលើ Facebook នៅលើ website អីគេប្រើ RGB ហីព្រោះតាក់ទងជាមួយនឹងនិយាយទៅតាក់ទងជាមួយ screen ជាមួយ digital screen លើទូរស័ព្ទលើ computer អីយើងសម្រាប់ដាក់លើ screen ណាហ្នឹងប្រើ RGB ប៉ុន្តែឧទាហរណ៍ការងារបោះពុំយើងជាអីសម្រាប់បោះពុំលើกระดาษលើ banner លើ extend អាហ្នឹងគេប្រើ CMYK ណាបាទអញ្ចឹងការងាររបស់យើងស្រាប់នេះគឺការងារសម្រាប់បោះពុំកម្របទស្សនាវដ្តីរបស់យើង magazine cover ហ្នឹងបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំរើស CMYK ហ្នឹងតាក់ទងមួយ color modeហើយតាក់តងជាមួយ background នេះអាហ្នឹងនៅពេលដែលយើងបង្កើតទៅតែ artboard របស់យើងហ្នឹងចេញទៅ background ពណ៌អីពណ៌សពណ៌ខ្មៅអីចឹងអាហ្នឹងអត់បញ្ហាទេខ្ញុំអាចសិលិតយកពណ៌សចាំមកបន្ទាប់ពីយើងកំណត់យ៉ាងរួចអស់ហើយយើងចុចពាក្យថា create បាទនេះឃើញហើយបងប្អូនមិញដូចថាយើងរើសអា background ពណ៌សវាចេញមកពណ៌សអូខេអញ្ចឹងនេះឈ្មោះរបស់វានេះ CM នេះ CM នេះ cover magazine magazine cover ណាហើយប្រភេទរបស់វានេះណា CMYK ប្រភេទ color របស់វាអូខេប៉ុន្តែអានេះខ្ញុំ design មកខ្ញុំអត់បានដូរខ្ញុំដាក់ RGB ឬក៏យើង design ក្នុង RGB ចេះទៅប៉ុន្តែយើង export ពេលដែលយើងនេះយើងអាចដូរវាទៅជា CMYK ក៏បានដែរយើងអាចចូលទៅក្នុងនេះ image ហើយយក mood ហើយយកកន្លែងនេះមក CMYK អូខេឃើញទេពេលដែលយើង design ហើយយើង convert វាអញ្ចឹងទៅជា CMYK ក៏បានដូចគ្នាអត់បញ្ហាទេអូខេអញ្ចឹងអានេះ artboard របស់យើងផ្ទាំងការងាររបស់យើងដែលយើងចង់ធ្វើការហ្នឹងអានេះយើងបានរួចហើយយើងបង្កើតវាមាន size A4 ហើយមានប្រភេទ color ដាក់ឈ្មោះអីរួចហើយអញ្ចឹងយើងទៅមើលថារបៀបដាក់ background របៀបសរសេរអក្សរនេះចូលថាទៅធ្វើម៉េចខ្លះបាទអញ្ចឹងដំបូងឡើយគឺ background របស់យើងរូបភាព background នេះអញ្ចឹងដើម្បីបានរូបភាពហ្នឹងគ្នាយើងដើម្បីបានរូបភាពដែលយើងចង់យកចូលមកក្នុងកម្មវិធី Photoshop ហ្នឹងយើងអាចចុចទៅលើ file បន្ទាប់មកយកពាក្យថា open បាទហើយយើងចូលទៅក្នុងទីតាំងណាមួយដែលយើងបាន save រូបភាពហ្នឹងទុកទៅអានេះខ្ញុំចូលមកនេះខ្ញុំទុកនៅក្នុងទីតាំងរបស់ខ្ញុំមេរៀនទី1អញ្ចឹងខ្ញុំបើកមកខ្ញុំចង់បាន background ហ្នឹងខ្ញុំចុច select លើរូបភាពណាដែលខ្ញុំចង់បើកបន្ទាប់មកខ្ញុំចុច open បាទអូខេយ៉ាងនេះរូបភាពដែលយើងបើកមកមិញនេះបាទហើយយើងទៅមើលរបស់គេគេទិញ background ហ្នឹងយកមកដាក់នៅក្នុងផ្ទាំងការងារបាទហ្នឹងអញ្ចឹងដើម្បីទាញអា background នេះចូលទៅបានយើងត្រូវប្រើ tool មួយដែលគេហៅថា select tool select tool នេះណាអញ្ចឹងយើង select មកយើងចង់បានធ្វើណាយើងចុចវាជាប់ទៅយើងចុចលើ tool នេះមកនេះshortcut របស់វាមានអក្សរ M ណាយើងចេះអក្សរ M ខ្ញុំចេះអក្សរ M មកវាលោតចូលក្នុង select tool អញ្ចឹងយើង select មកយើងចង់បានប្រព័ន្ធណាយកទៅដាក់ហ្នឹងអូខេខ្ញុំចង់បានប៉ុណ្្នេះខ្ញុំ select ប្រព័ន្ធហ្នឹងមកហើយខ្ញុំយក move tool នេះបើខ្ញុំ select ហើយខ្ញុំអត់យក move tool វាអត់ទៅទេវាទៅតែ select នេះឃើញទេវាទៅតែ select ទេអញ្ចឹងដើម្បីកាត់រូបភាពហ្នឹងបានយើងចុចនេះកន្លែង move tool ហើយខ្ញុំអូសវាទៅចុចវាជាប់ណាចុចវាជាប់វាអូសទៅតម្លាក់នៅក្នុងនេះផ្ទាំងការងាររបស់យើងនេះកុំតាន់ប្រឡែងដល់ពេលមកដល់ក្នុងនេះបានយើងប្រឡែងគេរូបភាពហ្នឹងវាមកដល់ហើយ
ប៉ុន្តែជាក់ស្ដែងនៅក្នុងនេះគឺគេអត់កាត់អញ្ចឹងទេគឺគេយកទាំងអស់តែម្ដងណាអញ្ចឹងខ្ញុំលុបវាចោលវិញអញ្ចឹងដើម្បីនេះទាំងអស់យើងអាចដោះ select ដោះ select នេះចឹងយើងចុច control D deselect ណាយើងអាចប្រើអាមិញដែរមក shortcut របស់អឹមហ្នឹងយើងអាច select ទាំងអស់ចេះហើយយើងប្រើ move to ទាញទៅឬក៏យើងប្រើវិធីងាយស្រួលទៀតបើយើង select ទាំងអស់អញ្ចឹងខ្ញុំ deselect សិនយើងចង់ select ទាំងអស់អញ្ចឹងយើងចុច control AControl A ទៅក៏វា select ទាំងអស់ចឹងដែរយើងអត់បានពិបាកប្រើ tool ច្រើននេះដល់ហើយបន្ទាប់មកយើងចូល move tool នេះយើងចុចវាឲ្យជាប់ទាញទៅក្នុងផ្ទាំងការងាររបស់យើងអូខេយើងប្រឡែងឲ្យវាបានមកអញ្ចឹងណាយើងទៅមើលរបស់យើងសិនរបស់គេនេះគឺគេអត់ដាក់អញ្ចឹងទេគេដាក់វាបិឈរអញ្ចឹងដើម្បីបានឲ្យរូបហ្នឹងវាបិឈរនិងពេញទំហំរបស់យើងយើងត្រូវប្រិចវានិងបពុលវាអញ្ចឹងយើងប្រើ function មួយដែលមានឈ្មោះថា transform ចុច control យើង select លើរូបភាពណាដែលយើងចង់នេះណារូបភាពណាដែលយើងចង់ transform ចង់ប្រិចប្រួមចង់បវលវាណាអូខេអញ្ចឹងចុចលើវាអញ្ចឹងមកខ្ញុំចុច control T នេះវាចេញឃើញហ៎អាកន្លែងគៀនគៀននេះដល់ពេលដាក់សញ្ញាព្រួញចេះអាហ្នឹងទាញមកគឺយើងប្រិចប្រួមដល់ពេលចេញសញ្ញាចេះអាហ្នឹងបវលទាំងអស់គ្នាអូខេអញ្ចឹងបវលអញ្ចឹងវាអត់ស្មើគ្នាវាស្មើវាទៅម្ដងមួយម្ដងមួយអញ្ចឹងវាអាចរៀងវាចដើម្បីឲ្យវាស្មើអញ្ចឹងអ្នកនរអាចចុចស៊ីចុចស៊ីហើយចុចបវលវាឃើញហ៎ដល់ពេលយើងចុចស៊ីវាទៅម្ដងនេះវាទៅក្រឹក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 ឲ្យយើងវាស្មើបាទហើយយើងប្រឡែងមកបន្ទាប់មកយើងចុចប្រិចវាយើងដាក់ឲ្យចេញសញ្ញាព្រួញចេះមកណាពេលដែលយើងចុចទាញទៅវាអាចបែកទ្រង់ទ្រាយរូបភាពរបស់យើងអញ្ចឹងដើម្បីបង្ការកុំឲ្យបែកទ្រង់ទ្រាយអ្នកទាំងអស់គ្នាអាចចុចស៊ីដល់ពេលទាញទៅវាទៅស្មើគ្នាទាំងអស់ហើយឬក៏ចុចមួយទៀតចុច C ហើយនឹង L ហ៎ចុច C ហើយនឹង L វាចេញមកអញ្ចឹងយើងទាញមកចឹងមកហើយយើងចុចយើងប្រឡែងវាយើងសរេមកចំទីតាំងដែលយើងចង់បានមកហើយចុច Enter អូខេអញ្ចឹងយើងបាន background ហើយយើងមើលសិនរបស់គេមករបស់គេអូខេរបស់គេណា background ហើយដូចគេហើយបាទគាត់ដាក់ background របស់គេនេះគេសេរី color គេសេរី color វាឲ្យវារៀងខ្មៅបន្តិចអញ្ចឹងអ្នកអន្តរគ្នាបើចង់ឲ្យវារៀងខ្មៅរៀង dark បន្តិចឬក៏ចង់ឲ្យសចង់ឲ្យអីផ្សេងយើងអាចចុចចូល select លើ layer ណាដែលយើងចង់កែមកយើងចុច control asm control asm ណាបើយើងទាញអាខ្សានេះយើងទាញទៅលើឃើញទេវាខ្មៅតែបើយើងទាញមកក្រោមវាសអញ្ចឹងឲ្យវារៀង dark បន្តិចណាណាបបាត់ហ្នឹងទៅហើយចុចអូខេមើលដល់មើលរបស់គេអូខេផាក់ផែគ្នាហើយខ្ញុំប្រិចវាធំតិចចុច control លេខបូកឬក៏អាចចុច control ចុច control alt scroll up scroll down អូដោយសារ scroll ខ្ញុំវារៀងកាំងកាំងខ្ញុំចុចប្រើ keyboard ទៅ control លេខដករួម control លេខបូកប្រិចដើម្បីងាយស្រួលមើលbackground របស់គេយើងមើល background របស់យើងវិញ control លេខបូកឬក៏អ្នកទាំងអស់គ្នាអាចប្រើ scroll ណា control scroll up scroll down ព្រិចរួមអូខេខ្ញុំសរេវារៀង blur បន្តិច background នេះអញ្ចឹងយើងចូលទៅឈរលើ background ហ្នឹងយើងចូលទៅក្នុង file បន្ទាប់មកយើងយកពាក្យថា blur អូខេអញ្ចឹងយើងសរេទៅយើងមើលត្រឹមណាដែលយើងចង់បាននេះយើងស្រេវាកាន់តែធំវា blur កាន់តែខ្លាំងប៉ុន្តែនេះយើងចង់ឲ្យវា blur តែបន្តិចទេជិះមើលរូបភាពដើមប៉ុណ្ណេះពេលយើងដាក់អូខេអញ្ចឹងខ្ញុំដាក់ប៉ុណ្ណេះ 1.5 ចឹងបន្តិចបានហើយបាទ control លេខដកវិញអូខេឥឡូវយើងបាន background អញ្ចឹងហើយបាន background អញ្ចឹងហើយយើងចាប់ដើមចាក់ពណ៌ខ្មៅនេះមែនណាផ្ទាំងពណ៌ខ្មៅនេះប៉ុតនេះយើងត្រូវធ្វើម៉េចអញ្ចឹងដើម្បីចាក់ហ្នឹងយើងត្រូវចូលទៅក្នុងកន្លែងមួយគេហៅថា layer នេះកន្លែងទាំងអស់គ្នាឃើញហើយ layer នេះចុចមកវាចេញមកយើងឬក៏យើងបើអ្នកទាំងអស់គ្នាអត់ឃើញអាហ្នឹងទេយើងអាចចុច shortcut របស់យើង F7 អក្សរ F លេខ7អា keyboard ជួលលើគេបងអស់ហ្នឹងអក្សរ F ហើយលេខ7ហ្នឹងចុចវាទៅវាចេញមកបាទអញ្ចឹងយើងបង្កើត new layer មួយនៅពេលយើងបង្កើត new layer នេះមកវាអត់តាន់មានឃើញអីទេហេបិទបើកផ្នែកវាក៏អត់ឃើញដែរប៉ុន្តែបើ layer លេខ1អាយើងដាក់នេះយើងបិទផ្នែកវាវាបានឃើញ background នៅពេលបើកផ្នែកវាវាចេញពណ៌អានេះមកវិញ
ប៉ុន្តែ new layer ដែលយើងបង្កើតនេះក៏អត់តមានអីទាំងអស់វានៅថ្លាវា transparency ណាវានៅអត់តមានអីទាំងអស់មានតែ layer តែទេអត់មានអីទេអញ្ចឹងយើងត្រូវចាក់ពណ៌ខ្មៅនេះឲ្យដូចគេនេះអញ្ចឹងយើងប្រើ tool មួយយើងអាចប្រើនេះ tool នេះគេហៅថា tool select tool យើងអាចគូសវាមកអ្នកនរគ្នាចុចវាមកគូសវាអញ្ចឹងមកហើយយើងចាក់ពណ៌វាទៅយើងចង់បានពណ៌អីគេយើងអាចមកដូរក្រៅនេះពណ៌នេះយើងដូរពណ៌មកយើងចង់ចាក់ពណ៌ឈប់ញមើរបស់គេសិនពណ៌អីគេអញ្ចឹងមិញពណ៌ខ្មៅណាអញ្ចឹងយើងចុចឡើងហ្នឹងយើងអាច copy ពណ៌ពីក្នុងហ្នឹងក៏បានដែរនេះពេលអ្នកទាំងអស់គ្នាចុចលើនេះមកនេះខាងក្រោមនេះចុចលើពណ៌ហ្នឹងមកហើយនេះវាចេញបិចមកឲ្យយើងនេះអញ្ចឹងយើងទៅ copy ពណ៌ណាដែលយើងចង់ចាក់នេះខ្ញុំចុចលើពណ៌ក្រហមវាលោតទៅពណ៌ក្រហមឲ្យយើងយើងចង់ចាក់ពណ៌អីយើង copy ពណ៌គេទៅកុំឲ្យបាក់សេរីចុចលើពណ៌ខ្មៅវាចូលទៅពណ៌ខ្មៅចុច OK យើងឈរលើផ្ទាំងរបស់យើងវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំថាពេលយើងចង់ធ្វើការលើអា layer មួយណាយើងត្រូវឈរលើ layer មួយហ្នឹងឧទាហរណ៍ខ្ញុំចង់ចាក់លើ layer ទី2នេះបើខ្ញុំឈរលើ layer ទី1វាចាក់ទៅវាចេញដែរប៉ុន្តែវាមិនចេញលើ layer ទី2វាទៅចេញលើ layer ទី1វាធ្វើឲ្យខូច background របស់យើងណាអូខេអញ្ចឹងចុច control z undo វាវិញ control alt z អញ្ចឹងខ្ញុំចង់ចាក់នេះគឺចាក់លើ layer ទី2អញ្ចឹងខ្ញុំឈរលើ layer ទី2បន្ទាប់មកខ្ញុំចាក់ background មកយើងដាក់ពណ៌ឲ្យហើយអានេះវាមាន2ពណ៌អ្នកទាំងអស់គ្នាប្រើ shortcut ងាយស្រួលជាងយើងប្រើ alt ហើយនិង control backspace ឧទាហរណ៍អានេះមាន2ពណ៌ពេលដែលខ្ញុំចុច control ហើយខ្ញុំចុច backspace អាចចុចលុបហ្នឹងគឺវានៅពេលដែលវាចាក់គឺវាទៅចាប់អាពណ៌នៅខាងក្រោមនេះនៅពេលដែលយើងចុច control គឺវាចាប់ពណ៌នៅខាងក្រោមខ្ញុំចុច control z វិញចាំមួយទៀតបើយើងចង់ចាក់ពណ៌ដែលនៅខាងលើគឺយើងចុច alt backspace ហ្នឹងយើងចុច alt backspace វាចាប់ពណ៌នៅលើយើងចុច control វាចាប់ពណ៌នៅខាងក្រោមអញ្ចឹងយើងចង់ដូរពណ៌ខាងក្រោមយើងដាក់ពណ៌ក្រហមអូខេហើយខ្ញុំចុច control ខ្ញុំចុច backspace ឃើញហើយវាលោតទៅចាប់នៅពណ៌ខាងក្រោមដល់ពេលខ្ញុំចុច alt ខ្ញុំចុច backspace វាចាក់ពណ៌នៅខាងលើនេះអូខេអញ្ចឹងបន្ទាប់មកយើងអាច deselect យើងដោះ select វាចេញឃើញទេអញ្ចឹងយើងបានអានេះឃើញបានអាផ្ទាំងពណ៌ខ្មៅហ្នឹងអានេះអញ្ចឹងយើងចាក់ពណ៌ហ្នឹងយើងអាចប្រើ select ហ្នឹងអញ្ចឹងក៏បានឬក៏មួយទៀតវិធីងាយស្រួលអ្នកទាំងអស់គ្នាបាទចាំប្រើអញ្ចឹងក៏បានដែរអ្នកនរគ្នាបង្កើត new layer មកនេះបង្កើត new layer ប៉ុណ្ណឹងមក select តើលើអា layer ណាដែលយើងចង់ចាក់ទៅបានដែរបន្ទាប់មកយើងចេញ alt backspace យើងដូរពណ៌វាឲ្យហើយណាឃើញទេយើងចាក់បានពណ៌ខ្មៅប៉ុន្តែពណ៌ខ្មៅអញ្ចឹងវាបាំងនៅលើគេនេះ layer ទាំងអស់នេះហើយវាបាំងអា layer ក្រោមនេះដោយសារវានៅលើគេណាហើយយើងចាក់ពេញទាំងអស់តែម្ដងប៉ុន្តែយើងអាចធ្វើការប្រមវាចុច control T transform របស់យើងហ្នឹងប្រមវាមកទាញវាពីលើចុះក្រោមមកនេះឃើញទេទាញតែប៉ុណ្្នឹងមកហើយអូសវាទៅលើអ្នកគ្នានៅពេលអូសអ្នកទាំងអស់គ្នាវារៀងវាអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច C គឺវារត់ទៅត្រង់តែម្ដងយើងទាញរុញវាទៅលើទៅក្រោមវាស្មើណាអូខេយើងចុចប៉ុណ្្នឹងហើយចុច enter មើលមកអូខេប្រីតិកណាប្រីតិករុញទៅលើចុច arrow select លើវាចុច arrow up arrow down arrow left right ហ្នឹងស្រេទៅ control T អូខេប៉ុណ្ណាបន្ទាប់មកយើងទៅសេអក្សរបញ្ចូលអញ្ចឹងអានេះ layer របស់យើងយើងអាច rename ឈ្មោះវាណាឲ្យយើងស្រួលមើលខ្ញុំអ្នកទាំងអស់គ្នាអាចដាក់select លើវាចុចអារូបដៃហ្នឹងឲ្យចំ layer ហ្នឹងទៅនេះនៅពាក្យថា layer នេះយើងចង់កែឈ្មោះវា double click វាទៅឃើញទេហើយទៅ save ខ្ញុំដាក់ស្អី black sorry black tab យ៉ាងទៅអ្នកទាំងអស់គ្នាអាចកំណត់ចំណាំខ្លួនឯងហ្នឹងឈ្មោះហ្នឹងខ្ញុំគ្រាន់តែដាក់សម្រាប់ការចំណាំទេបាទអញ្ចឹងដើម្បីទៅ save អក្សរបញ្ចូលយើងត្រូវចុចទៅលើនេះ tool របស់យើងនេះអក្សរ T ណាទាំងអស់គ្នាsort key shortcut វាក៏ sort key ដែរវាចេញនិមិត្តសញ្ញា icon វា sort key shortcut វាក៏ sort key ដែរចេះ sort key ទៅវាលោតចូលទៅក្នុងហ្នឹងអញ្ចឹងចេះជាប់នៅក្នុងហ្នឹងវាមានច្រើនប្រភេទមាន4ប្រភេទអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នានេះប្រើប្រភេទទី1ចាំមេរៀនក្រោយក្រោយតាក់ទងមើលប្រភេទផ្សេងៗចាំខ្ញុំប្រាប់ណាបាទអញ្ចឹងចុចលើនេះមកហើយយើងចុចទៅលើផ្ទាំងហ្នឹងមួយមកយើងបាច់បង្កើត layer មួយទៀតទេយើងគ្រាន់តែចុចលើហ្នឹងទៅពេលដែលយើងคลิกមកគឺវាបង្កើត layer យើងអូតូម៉ាទិកតែម្ដងតាក់ទងមួយការសរសេរ text សរសេរអត្ថបទបញ្ចូលណាបាទហើយដូរពណ៌របស់វាយើងអាចមកដូរនេះនៅខាងលើនេះ
ដូរពណ៌ហ្នឹងមិញគេដាក់ពណ៌អីដាក់ពណ៌សអ្នកនរគ្នាអូខេទៅបាត់ហើយខ្ញុំចេញភាសាទៀតនេះយើងដូរពណ៌យើងដាក់ពណ៌សបាទហើយកន្លែងនេះសេរីទំហំមកវានេះប្រភេទ bold italic អីហ្នឹងយើងអាចសេរីហ្នឹង regular ហើយនេះប្រភេទ font យើងយកប្រភេទ font នេះគេយក cambril តាមគេអញ្ចឹងទៅហើយខ្ញុំទៅសេមិនគេដាក់ថា main style អូខេ main style ណាបន្ទាប់មកយើងទៅសេអញ្ចឹងរួចហើយយើងចង់ move វាទៅឆ្វេងទៅស្ដាំយើងចុចលើនេះ move to នេះអង្កិលវាទៅឆ្វេងទៅស្ដាំបើយើងអត់ចុចលើ move to យើងឈរលើនេះហ្នឹងដែរយើងអង្កិលវាអត់កើតទេឃើញទេអានេះបានតែសិលិចអសដូអសដូពណ៌ឲ្យទេអញ្ចឹងចុច move វាចុច move to នេះ shortcut វាអស v ទាញវាមកណាទាំងអស់គ្នានេះ layer របស់យើងនេះឃើញទេ main style នេះវាបង្កើតឲ្យយើង auto បន្តិចតែម្ដងហើយចង់ប្រិចប្រមវាដូចយើងប្រើធម្មតា transform control t ឈរលើ layer ណាដែលយើងចង់ប្រិចប្រមនោះមកអូខេហើយយើងទាញវាដូចប្រិចប្រមប្រិចប្រមរូបភាពដែរយើងអ្នកទាំងអស់គ្នាចុច shift មកឃើញទេវាទាញមកវាស្មើឬក៏ shift បូកនឹង l វាប្រិចទាំងអស់អូខេខ្ញុំបលែងវាខ្ញុំដាក់ប៉ុណ្ណឹងសិនខ្ញុំកិលវាមកប្រើ arrow ក៏បានដែរឆ្វេងស្ដាំហើយចុច enter ខ្ញុំធ្វើអញ្ចឹងទៅខ្ញុំអត់រៀបនេះកុំឲ្យខាត់ពេលអ្នកទាំងអស់គ្នាអាចចាំ download រូបភាពរបស់ខ្ញុំខ្ញុំដាក់ link ឲ្យហើយយកទៅអង្គុយធ្វើខ្លួនឯងទៅខ្ញុំគ្រាន់ draft បង្ហាញតិចៗអ្នកទាំងអស់គ្នាអាចអង្គុយធ្វើខ្លួនឯងបានទេបាទអញ្ចឹងខ្ញុំទៅសេអសអ្នកទាំងអស់គ្នាចេះទៅសេចូលអញ្ចឹងហើយបន្ទាប់មកយើងត្រូវកាត់រូបភាពយកមកដាក់អញ្ចឹងយើងទៅបើករូបភាពមកចុច control ចូលក្នុង file ហើយយក open អូខេនេះរូបភាពរបស់យើងអូខេរូបភាពរបស់យើងបានអញ្ចឹងហើយយើងទៅមើលនេះសិនណារបស់យើងទៅណាមករបស់យើងមែនអានេះបើយើងណានេះ sample របស់គេយើងធ្វើកាត់លុករៀងចេះមកអូខេអញ្ចឹងរបៀបកាត់នេះគឺមានច្រើនប្រភេទណាប៉ុន្តែក្នុងនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបើសិនជាមាន background ជាពណ៌តែមួយពណ៌ឬក៏ gradient រៀងលាយគ្នាអញ្ចឹងអីយើងអាចប្រើ tool មួយងាយស្រួលមែនតើយើងបាត់ចាំមកគួយកាត់តិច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 ទេយើងហៅថា magic tool នេះ shortcut វា w អ្នកទាំងអស់គ្នា w ហ្នឹងយើងយកទី2មកហើយយើង select background ណាដែលយើងចង់កាត់ហ្នឹងគឺ magic tool នេះគឺវាងាយស្រួលត្រង់ថាយើង select លើឧទាហរណ៍ពណ៌ទាំងអស់នេះវាមានច្រើនពណ៌ចូលគ្នាអញ្ចឹងណាខ្ញុំបរិចមានតិចនៅពេលណាដែលយើង select លើពណ៌អីគឺវារត់ទៅចាប់ពណ៌ហ្នឹងទាំងអស់ឧទាហរណ៍ខ្ញុំ select លើពណ៌ស select លើពណ៌សគឺវារត់មកចាប់ពណ៌សឃើញទេអាណាដែលនៅជាប់គ្នាវារត់មកចាប់ពណ៌សនេះឃើញទេអាប្រភេទវាអត់ចាប់ទេវាអាស្រ័យទៅលើការនេះការដាក់នេះអាម៉ោនជា number របស់យើងរបស់វានេះឃើញទេឧទាហរណ៍ខ្ញុំដាក់15ពេលយើងចុចលើពណ៌សពណ៌ប្រភេទវាអត់ចាប់ទេប៉ុន្តែបើខ្ញុំសេរីត្រង់នេះខ្ញុំដាក់វាឲ្យធំខ្ញុំដាក់ដល់35ខ្ញុំដោះ select សិន deselect សិន control d deselect ហើយខ្ញុំ select ភាសាទៀតចាំមើលខ្ញុំដាក់ amount នេះ35ខ្ញុំ select លើពណ៌សទោះបីជាពណ៌ប្រភេទនេះឃើញទេមិញអាមុនហ្នឹងវាអត់ចាប់ទេពណ៌ប្រភេទហ្នឹងដោយសារឯងយើងដាក់15ដល់ពេលយើងដាក់35អាពណ៌ណាដែលស្រដៀងពណ៌សហ្នឹងក៏វាចាប់ដែរឧទាហរណ៍ពណ៌ប្រភេទនេះអានេះពណ៌ប្រភេទនេះមិនមែនសទេប៉ុន្តែយើង select លើពណ៌សអាពណ៌ណាដែលនៅជិតនឹងប្រភេទអីក៏វាចាប់យកដែរលុះត្រាតែវាពណ៌នេះដាច់យ៉ាដូចពណ៌រៀងថ្នោតអីចឹងទៅវាអត់ចាប់យកឯប៉ុន្តែពណ៌ណាស្រដៀងគ្នាគឺវាចាប់យកទាំងអស់ហើយហ៎ឥឡូវទៅខ្ញុំ select លើពណ៌ប្រភេទហើយពណ៌សក៏វាចាប់យកដែរប៉ុន្តែបើខ្ញុំដូរ amount ខ្ញុំ deselect សិនខ្ញុំដូរ amount ហ្នឹងខ្ញុំដាក់តែ5ឯងខ្ញុំដាក់តែ5បើខ្ញុំ select លើពណ៌ប្រភេទគឺវាចាប់តែប្រភេទអាពណ៌សហ្នឹងគេហ្នឹងវាអត់ចាប់ទេឃើញទេទាំងអស់គ្នាពណ៌ណាដែលខុសគ្នាគឺវាអត់ចាប់ទេអាហ្នឹងវាស៊ីសងយើងសេរី amount នេះដែរអញ្ចឹងរបៀបកាត់ហ្នឹងនៅពេលដែលយើងថតនៅក្នុង studio studio អីហ្នឹងអញ្ចឹងបានគេដាក់ background វាពណ៌ខ្មៅពណ៌សពណ៌បៃតងអីចឹងណាដើម្បីងាយស្រួលក្នុងការកែក្នុងការកាត់អញ្ចឹងបាទអូខេ
ចឹងខ្ញុំបញ្យល់ប៉ុណ្ណឹងចាស់ចាំមេរៀនក្រោយក្រោយទៀតនៅពេលដែលតាក់តងខ្ញុំនឹងបញ្យល់វាច្បាស់តាក់តងមកការកាត់រូបភាពវាមាន tool ច្រើនក្នុងការកាត់ប៉ុន្តែកន្លែងនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាគឺ magic tool វាយើងប្រើវាអញ្ចឹងបាទអញ្ចឹងខ្ញុំដូរ amount វិញខ្ញុំដាក់15វិញអូខេខ្ញុំ deselect ខ្ញុំអានេះវានៅជាប់ជា background ឡើយទេបើសិនយើងកាត់វាកាត់រកាដែរអញ្ចឹងយើង double click លេខនេះ double click វាទៅឲ្យវាទៅជា layer ចុច ok ណាអូខេអញ្ចឹងខ្ញុំ select លើពណ៌នេះខ្ញុំកាត់វាចោលអូវាដោយចូលដល់ក្នុងសាច់អាវទៀតអូខេខ្ញុំមក select នេះវិញខ្ញុំ select double path ណាអូខេ select នៅនេះទៀតចុចលុបវាចោលចុច delete ណាបងប្អូន delete ធម្មតាអា backspace របស់យើងនេះកន្លែងណាដែលយើងចង់កាត់យើងកាត់វាចោលអស់ទៅចុច control ដកយើងអាចប្រើ control scroll up scroll down ក៏បានដែរទាំងអស់គ្នាប៉ុន្តែដោយសារអា scroll របស់ខ្ញុំលើម៉ៅវាកាំងអញ្ចឹងខ្ញុំប្រើ keyboard អូខេខ្ញុំ deselect វាអូខេអញ្ចឹងយើងបានឃើញទេយើងអស់ background ហើយយើងសល់តែរូបភាពឯងចឹងយើងយក move tool នេះយើងចាប់រូបភាពនឹងទៅតែម្ដងទៅតម្លាក់ក្នុងផ្ទាំងការងាររបស់យើងនេះអូខេឃើញទេមកនេះអញ្ចឹង layer នេះខ្ញុំអាច rename វាទៅនេះដាក់ចំកន្លែងអក្សរហ្នឹង layer ហ្នឹងចុចរូបដៃហ្នឹង double click ខ្ញុំដាក់ man អូខេឃើញទេអញ្ចឹងយើងមើលរបស់គេយើងប្រិចវាមកខាងក្រោមគេមិញដូចជាមានអីទៀតអូមានអានេះមកផ្ទាំងទៀតមកផ្ទាំងហ្នឹងយើងធ្វើដូចមុនអញ្ចឹងបងប្អូនអូខេទាញវាប៉ុណ្ណេះយើងធ្វើដូចសាមុនអញ្ចឹងតើយើងចាក់ដូចខ្ញុំជំរាបបងប្អូនវិដំបងបង្ហាញបងប្អូនយើងបង្កើត new layer មួយមកហើយយើងទៅមើលពណ៌យើងមើលពណ៌ copy ពណ៌គេសិនអូខេនេះចុចវាមកណាឃើញទេមើលម្សាទៀតធ្វើប្រហែលអត់តាន់ចុចកន្លែងនេះមកហើយវានឹងចាញ់រូបបិចហ្នឹងឯងយើងយើង select ពណ៌ណាដែលយើងចង់ copy ចុចហ្នឹងហើយចុច OK នេះនៅពេលដែលយើង select នេះឃើញខ្ញុំ select ពណ៌ក្រហមកន្លែងនេះវារត់ទៅពណ៌ក្រហមវា copy ពណ៌ក្រហមខ្ញុំ select ពណ៌នេះវារត់ទៅពណ៌ហ្នឹងឯងឃើញទេខ្ញុំចុច OK មកហើយទាំងអស់គ្នាមិញហ្នឹងអាខាងលើប្រហែលគេខាងលើអូមិនទៅនៅនេះបាត់ហើយ OK ច្រឡំអត់ចូលឯនេះអញ្ចឹងចង់ចាក់វា layer មិញខាងលើគឺយើងប្រើ L ខាងក្រោមប្រើ Control នេះពណ៌នេះពណ៌ខាងលើប្រើ L ពណ៌ខាងក្រោមប្រើ Control អញ្ចឹងយើងចង់ចាក់ពណ៌ខាងលើនេះយើងចុច L Backspace អូខេ Transform អូខេតាក់តងជាមួយកន្លែងនេះខ្ញុំផ្លិចបង្ហាញអ្នកទាំងអស់គ្នាតាក់តងមួយ layer អញ្ចឹង layer ឧទាហរណ៍ layer មួយនេះពណ៌នេះពណ៌ស្អីណាពណ៌រៀងក្រហមហ្នឹងខ្ញុំ rename វាហើយហ្នឹងខ្ញុំដាក់ dark red រៀងក្រមៅណាក្រហមក្រមៅតាក់តងមួយ layer អ្នកទាំងអស់គ្នានៅពេល layer នេះយើងមើលមានលើក្រោមអញ្ចឹងបានន័យថាអាណាដែលនៅលើគឺវាបាំង layer ដែលនៅក្រោមឧទាហរណ៍ layer នេះ layer man នេះវានៅក្រោម layer dark red នេះអញ្ចឹងនៅពេលដែលយើងទាញអា dark red មកដាក់ពីលើវាបាំងអា layer man នៅក្រោមនេះអញ្ចឹងដើម្បីអត់ចង់ឲ្យ layer បើសិនយើងចង់ឲ្យ layer man នេះវាបាំង dark នេះវិញ dark red នេះយើងអាចទាញនេះចុចខ្លိုင်းនេះមកចុចលើ layer ហ្នឹងមកហើយយើងចុចវាជាប់ទាញវាទៅដាក់លើ layer ណាដែលយើងចង់ឲ្យវានៅពីក្រោមឃើញទេកាលណាដែលវានៅក្រោមវាបាំងអា layer លើលើហ្នឹងបាំងអាក្រោមអញ្ចឹងយើងទាញអានេះវិញប៉ុន្តែនៅក្នុងនេះរបស់យើងគេដាក់អា dark red នេះនៅលើណាយើងខ្ញុំទាញទៅលើវិញអានេះខ្ញុំគ្រាន់ sample ឧទាហរណ៍ប្រាប់ទាំងអស់គ្នាអូខេខ្ញុំផើអង្កលវាទៅលើតិចមក
សរសេរអក្សរបញ្ចូលសរសេរអក្សរបញ្ចូលដូចនៅក្នុងដូចខ្ញុំជំរាបទាំងអស់គ្នាអញ្ចឹងចុចលើលេខយកហ្នឹងនោះបងអើយmy mission ខ្ញុំបរមវាតូចតិច control t ត្រៃវានៅកណ្ដាលមកហើយយើងមើលរបស់គេ my mission នេះគេតែសេះរៀងដកដក clear បន្តិចណាអញ្ចឹងកន្លែងហ្នឹងយើងអាចដូរនៅក្នុងនេះនៅក្នុងយើងឈរលើ layer ហ្នឹងមកនេះ layer ណាដែលយើងចង់កែហ្នឹងហើយយើងចូលទៅក្នុងនេះcharacter អ្នកនចូលទៅក្នុង character ហ្នឹងបើសិនអត់មានអ្នកទាំងអស់គ្នាអាចចូលមក window ហើយមើលគ្រីសលើ character ហ្នឹងទៅនេះ character ណាបើសិនអត់មានអ្នកទាំងអស់គ្នាចូលក្នុង window ហើយចុចលើហ្នឹងទៅវាចេញហើយអូខេអញ្ចឹងចុចលើហ្នឹងមកយើងមើលនៅផ្ទាំងខាងក្រោមនេះកម្លៀតរបស់វាអូណានេះខាងក្រោមនេះណានេះនេះAV នេះកម្លៀតរបស់វាវាដាក់សញ្ញាព្រួយឲ្យយើងកម្លៀតរបស់វា46អញ្ចឹងយើងចង់ធ្វើឲ្យដូចគេចង់ឲ្យកម្លៀតអសវាឆ្ងាយយើងអាចស្រេក្រោមនេះមកបើដកវាប្រួមបើសិនយើងដាក់នេះអានេះវាប្រីកកម្លៀតឃើញហ៎កម្លៀតវាឆ្ងាយអានេះគេឃ្លៀតយ៉ាងឆ្ងាយខ្ញុំដូរវាទៀតខ្ញុំឈរលើ layer ហ្នឹងខ្ញុំដាក់វាដល់ទៅ700ចុះអូយ៉ាងជ្រុលហើយដាក់500វិញអូខេមើលមើលផាក់ប្រហែលហ្នឹងហើយព្រោះមានតិចអ្នកទាំងគ្នាអាចយកទៅសរេរខ្លួនឯងតិចតើដោយសារយើងកុំអោយស៊ីពេលយូរពេកអ្នកទាំងគ្នាអាចយកទៅកែតម្រូវខ្លួនឯងនេះខ្ញុំដាក់ជាឧទាហរណ៍ឲ្យទេអ្នកទាំងគ្នាអាចធ្វើខ្លួនឯងទៅបាទហើយបន្តមកទៀតយើងទៅសេះអក្សរខាងលើនេះដូចមិញមិញទាំងអស់ហ្នឹងខ្ញុំអាច copy ពីនេះទៅតែម្ដងមកទៅកុំអោយចំណាយពេលយូរបងប្អូនចាំតែសេខ្លួនឯងអានេះខ្ញុំ copy យកទៅទេអានេះខ្ញុំតែសេ2ជួរគេលោតចេះតែសេបងប្អូនអានេះខ្ញុំតែសេបានេះ layer 1ខ្ញុំប្រើអសមួយជួរ layer មួយទៀតខ្ញុំប្រើអសមួយជួរទៀតយើងមើលទៅក្នុង layer S7 នេះឃើញហ៎នេះខ្ញុំមិនមែន enter តលាក់ទេគឺខ្ញុំប្រើ layer ផ្សេងគ្នាមកនេះ main នេះ layer 1ហើយ influence នេះ layer 1ទៀតណាឃើញហ៎បាទយើងចង់ select layer ម្ដង2យើងអាចចុចវានេះចុចនេះមកចុច select layer នេះឃើញហ៎2019 on main នេះហើយយើងចុច control មកអាយើងចុច C ណាហើយតែពេលយើង select តែមួយនេះវាមកតែមួយប៉ុន្តែយើងចង់អង្កិល2យើងចុច C មកបាន2នេះឃើញហ៎វា load ទៅ2អញ្ចឹងយើងអង្កិលវាម្ដងទាំង2ងាយស្រួលបាទហើយតាក់ទងមួយចាក់អាបតតនេះឯងយើងធ្វើដោយអាពណ៌ខ្មៅពណ៌នេះ dark dark red ហ្នឹងដូចគ្នាអានេះឯងក៏ដូចគ្នាដែរគាត់តែយើងធ្វើអញ្ចឹងណាដូចអ្វីដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីមុនហ្នឹងអូខេអញ្ចឹងខ្ញុំដាក់មួយទៀតគឺតកតងមើលការដាក់សម៉ោលការដាក់សម៉ោលនេះទាំងអស់គ្នាអាចប្រើមាន2របៀបអ្នកទាំងអស់គ្នាអាចសិលើ select
ឬក៏ឈរទៅលើ layer ណាដែលយើងចង់ដាក់ស្មោហ្នឹងឧទាហរណ៍ខ្ញុំចង់ដាក់ស្មោរូបមនុស្សប្រុសយើងចូលលើ mask ហ្នឹងទៅហើយចុចខ្លែងនេះខាងក្រោមនេះបន្ទាប់មកយើងយក drop shadow drop shadow ហ្នឹងឃើញទេពេលដាក់មកនេះឃើញវាចេញមកនេះនេះ shadow របស់យើងយើងអាច save function នៅក្នុងហ្នឹងមក opacity នេះតាក់ទងមួយកម្រិតច្បាស់នៃស្មោហ្នឹងស្មោហ្នឹងវាច្បាស់កម្រិតណាហើយកន្លែងនេះ angle របស់វាយើងស្រែឲ្យស្មោហ្នឹងជះទៅណាបាទ distance ណានេះរយៈចម្ងាយរបស់វាហ្នឹងឲ្យវានេះចម្ងាយរបៀបប្រវែងវាហ្នឹងឲ្យវាធ្លាក់ទៅដល់កម្រិតណានេះយើងស្រែវាមកនេះឃើញទេអូខេអ្នកទាំងអស់គ្នាស្រែមើលមកសំទៅទំហំមកវាយើងស្រែវានេះពេលយើងដាក់ size វា0វាអត់មាន blur ទេពេលយើងចង់ហាង blur យើងទាញវាតិចតិចមកនេះ blur នេះកម្រិតច្បាស់របស់វាអូខេយើងស្រែ distance វាចឹងមកវាខិតទៅលើបន្តិចក្រោមបន្តិចបាទហើយទៅបន្ទាប់ពីយើងធ្វើអញ្ចឹងហើយយើងស្រែហើយយើងចុច OK អានេះស្មោវាយើងអាចដូរពណ៌បានទាំងអស់គ្នាចង់ស្មោពណ៌ខ្មៅពណ៌បៃតងអីបានតាមចិត្តហ្នឹងហ៎នៅក្នុងនេះហើយចុច OK ទៅប៉ុន្តែបើយើងចាក់ស្ដែងស្មោពណ៌ខ្មៅចុច OK OK ហ្នឹងហ៎អាហ្នឹងវិធីទី1វិធីទី2អ្នកអរគ្នាអាចប្រើអាច copy layer ហ្នឹងមកនេះ layer ណាដែលយើងចង់ដាក់ស្មោនោះឧទាហរណ៍ main ហ្នឹងខ្ញុំ copy វាខ្ញុំចុចវានេះទាញវាតម្លាក់មកនៅក្នុងនេះនេះដាក់ឲ្យចំកន្លែងនេះកន្លែង new layer ណាឃើញហើយឃើញមែន copy អញ្ចឹងមែន copy នេះយើងទាញវាមកនេះឃើញហើយវានៅពីលើប៉ុន្តែស្មោវាមិនដែលនៅពីលើឯស្មោគឺនៅក្រោមខ្ញុំដូរឈ្មោះសិនខ្ញុំដាក់ shadow អញ្ចឹងខ្ញុំទាញវានៅក្រោមវិញឃើញទេអញ្ចឹង layer នេះយើងចង់ដាក់វាជាស្មោអ្នកទាំងអស់គ្នាបានអញ្ចឹងមកអ្នកទាំងអស់គ្នាអាចស្រែវាសិនមកនេះហើយយើងចុចឡើងនេះយើងទៅឈរលើអា layer ណាដែលយើងចង់កែវាទៅជា shadow នេះហើយឲ្យចេញរូបដៃនេះហើយជា control ឃើញហើយដល់ពេលយើងចុច control វាចេញអាវងពណ៌ជ្រុងហ្នឹងរំវងពណ៌ជ្រុងវាចេញវងជ្រុងហ្នឹងយើងចុចវាទៅគឺវាស្លេចស្លេចរូបភាពហ្នឹងទាំងអស់ឃើញហ៎បន្ទាប់មកយើងចាក់វាចាក់វានេះដូរពណ៌យើងចាក់វាជាពណ៌ខ្មៅអូខេដោះស្លេចហ្នឹងដោះ select វាគឺ control d deselect អញ្ចឹងឃើញយើងទៅសេរីពណ៌អូសេរីនេះមកចង់វាធ្លាក់នៅប៉ុណ្ណាមើលរបស់គេទៅសេរីស្អាតតាមហ្នឹងទៅបាទអានេះនឹងអាវិធីមួយនេះនឹងវិធីមុនវាមានអត្ថប្រយោជន៍ផ្សេងគ្នាចាំសាក្រោយចាំខ្ញុំប្រាប់ប៉ុណ្ណាអ្នកទាំងអស់គ្នាឲ្យដឹងពីវិធីហ្នឹងសិនទៅចាំមេរៀនក្រោយៗខ្ញុំប្រាប់ហេតុអីបានយើងត្រូវប្រើតាមវិធីនេះហើយពេលណាខ្លះដែលយើងត្រូវតាមប្រើនៅអាវិធីទី1ហ្នឹងអញ្ចឹងយើងសេរីអញ្ចឹងមកហើយកន្លែងនេះ opacity របស់វាគឺយើងសេរីវារៀងស្ដើងតិចមកឲ្យវាកុំឲ្យវានេះណាឲ្យវាឃើញផ្ទៃខាងក្រោយឃើញទេអញ្ចឹងមកខ្ញុំឧទាហរណ៍ប៉ុណ្ណឹងហើយចាំសេរីមកសំខ្លួនឯងទៅអូខេបើប៉ុណ្ណឹងហើយយើងធ្វើវា blur blur ក្រោយនេះអញ្ចឹង blur ដូចយើងធ្វើ background ឲ្យ blur អញ្ចឹងយើងចូលលើ layer ណាលើ layer មួយណាដែលយើងចង់ឲ្យ blur ហ្នឹងចូលក្នុង filter blur មកនេះរើសណាហើយសេរីវាទៅមកសំរុំអូខេបើប៉ុណ្ណឹងសេរី opacity តូចជាងទីទៀតបាទបាទអូខេបានប៉ុណ្ណឹងហើយហើយនៅរូបមួយនេះមួយទៀតអញ្ចឹងខ្ញុំកាន់រូបមួយនេះអសរមួយនេះខ្ញុំអត់បង្ហាញទេអ្នកទាំងអស់គ្នាអាចាក់នេះធ្វើដោយអានេះអញ្ចឹងអ្នកធ្វើដោយអាពណ៌ខ្មៅពណ៌ក្រហមពណ៌ឈាមជ្រូកនេះអញ្ចឹងដូចគ្នាទៅសេអសរគឺដូចគ្នាទាំងអស់បាទអូខ្ញុំបង្ហាញអានេះមួយទៀតតាក់ទងជាមួយខ្លាំង inter ទៅសេអសរនេះឧទាហរណ៍ខ្ញុំចង់ទៅសេអសរខ្ញុំទៅសេអសរមួយទៀតគេដាក់មិញគេដាក់អីគេរៀន design lesson 1ខ្ញុំទៅសេអញ្ចឹងគឺខ្ញុំប្រើ layer តែមួយឯងដែលនេះមិញខ្ញុំប្រើ layer 2ខ្ញុំប្រើ layer តែមួយខ្ញុំដាក់មករៀន design រៀនមកខ្ញុំចុច enter មក design enter មកវាធ្លាក់ជាប់គ្នាចាំខ្ញុំប្រាប់តាមក្រោយទៅធ្វើមិញ design gn lesson 1
ចឹងនៅពេលដែលយើងទៅសេវាធ្លាក់មកវាជាប់គ្នាចឹងដោយសារអីដោយសារ inter space អាហ្នឹងចឹងយើងចូលទៅក្នុង character របស់យើងនេះកន្លែងនេះអីណានេះសញ្ញា AA នេះលើក្រោមនេះចឹងយើងដូរវាទៅអ្នកគ្នា select ហើយប្រើ arrow up arrow down ហ្នឹងឬក៏ប្រើ scroll up scroll down ក៏បានដែរឃើញទេពេលយើងសេរីវាកាន់តែធំវាធ្លាក់អា complete វាកាន់តែធំសេរីកាន់តែតូចអា complete វាជាប់គ្នាអញ្ចឹងនេះឃើញទេ layer នេះយើងប្រើតែមួយឯងបាទយ៉ាងប្រើពីរដូចអានេះនេះយើងមើល layer យើងមើលអានេះមើលឃើញទេរៀន design lesson 1 layer តែមួយទេប៉ុន្តែអានេះវិញ layer 12 main នេះមួយ influence នេះមួយឃើញទេប្រើពីរ layer អញ្ចឹងវាញ៉ែញ៉ៃយើងប្រើតែមួយទេបាទហ្នឹងងាយស្រួលខ្ញុំដាក់ពីរចេះដើម្បីឧទាហរណ៍ជាមេរៀនសម្រាប់អ្នកទាំងអស់គ្នាទេបាទហើយមើលរបស់គេខាងលើធំខាងក្រោមរៀងតូចរៀងតូចទៀតអញ្ចឹងយើងសរេមកអត់បាក់អីទេយើងចូលលើ layer ហ្នឹងមកយើងចូលទៅក្នុងនេះ tag របស់យើងហ្នឹង shortcut SOT យើង select វាមកនេះ select ខ្លែងនេះមកហើយយើងប្រមវាទៅចូលទៅក្នុង character របស់យើងក៏បានឬក៏ខាងលើនេះក៏បានដែរនេះឃើញទេដោសាយវាតូចមកវាតូចហើយណា30អញ្ចឹងទៅអ្នកទាំងអស់គ្នាចាំទៅកែខ្លួនឯងចុះបាទក្រោមនេះតូចទៀតយើងដោទៅ24អីអញ្ចឹងទៅអូខេហើយកន្លែងនេះ space របស់វាយើងប្រួមមកវិញមើលដាក់36មកឃើញទេប៉ុណ្ណឹងអាហ្នឹងគឺគេកែអញ្ចឹងហើយ color វាបើចង់ឲ្យខុសគ្នាក៏បានដែរយើង select ចង់ឲ្យ role ណាដែលយើងចង់ដូរ color ខ្ញុំចុចចេះមកខ្ញុំដូរ color មកនេះអញ្ចឹងពេលយើង select ណាវាដូរតែហ្នឹងទេឃើញទេបាទអូខេប៉ុណ្ណឹងតាក់តងជាមួយរូបនេះមួយទៀតខ្ញុំកាត់រូបជ្រុងនេះខ្ញុំបិទអានេះចោលទៅយើងចូលទៅក្នុង open រូបមួយនេះមកអញ្ចឹងកន្លែងនេះគឺយើងអត់ប្រើ magic tool ទៀតទេយើងចង់កាត់ជ្រុងជ្រុងដូចគេហ្មងណាកាត់រៀងជ្រុងជ្រុងយើងប្រើ select tool នេះ select tool របស់យើងនេះអញ្ចឹងកន្លែង select tool អសអមហ្នឹងយើងឃើញថាកន្លែងនេះមានសញ្ញាព្រួញតូចមួយហ៎អញ្ចឹងយើងចុចកន្លែងហ្នឹងមកចុចវាជាប់មកឃើញវាចេញនេះវាមានជ្រុងមានមូលមានផ្ដេកមានបញ្ឈរអញ្ចឹងយើងចង់ select កាត់របស់វារៀងហ្មងបើយើងចង់កាត់ជ្រុងយើងយកជ្រុងមកចង់យកមូលគឺយើងយកមូលមកអញ្ចឹងណាបាទអញ្ចឹងកន្លែងនេះយើងកាត់ជ្រុងយកជ្រុងមកយើង select មកយើងទៅមើលនេះគេ select តាត្រឹមពាក់កណ្ដាលខ្លួនទេអញ្ចឹងយើង select មកយើងកាត់ប៉ុណ្ណឹងមកនេះត្រឹមពាក់កណ្ដាលខ្លួនមកអ្នកនរគ្នាចុចវាជាប់ឲ្យអូសមកចុចវាជាប់ឲ្យអូសមកនេះយើងចង់កាត់ប៉ុណ្ណាយើង select ប៉ុណ្ណឹងអូខេបន្ទាប់មកយើងប្រឡែងអញ្ចឹងដូចខ្ញុំបង្ហាញពីមុនអញ្ចឹងពេលយើង select អញ្ចឹងវាអត់ទាន់កាត់រូបភាពហ្នឹងទៅទេបើយើងទាញទៅចាំមើលខ្ញុំទាញមកសាកមើលវាមកវាមកទៅ select ឯងឃើញទេអញ្ចឹងដើម្បីបានរូបភាពយើង select ហើយយើងប្រើ move tool ឃើញវាចេញរូបកត្រៃហ៎បានន័យថាវាកាត់ហើយចេញវាជាប់អូសមកប្រឡែងនៅក្នុងនេះអូខេមើលលើ layer របស់យើងវានៅលើគេនេះហើយចុច control T មក transform វាចុច shift ទាំងអស់គ្នាចុច shift ទៅវាយើងទាញពីណាទៅវាប្រមពីនឹងទៅនេះបើយើងចុច shift L គឺវាប្រមចូលក្នុងទាំងអស់អូខេអញ្ចឹងចុច C ហើយខ្ញុំប្រឡែងចុច enter ហើយសារ៉េវាស្អាតមកអូខេឃើញទេអូខេអញ្ចឹងយើងដាក់ zoom ម្លែងនេះយើងដាក់ zoom ហើយដាក់ smile ទៀតអូខេអញ្ចឹងដាក់ zoom យើង select លើ layer ណាមួយដែលយើងចង់ដាក់ zoom ហ្នឹងមកនេះ layer នេះណាអញ្ចឹងចូលកន្លែងមិញហ្នឹងកន្លែងមិញអាមុនហ្នឹងខ្ញុំបង្ហាញរបៀបដាក់ shadow ចង់ដាក់ zoom នេះយើងប្រើ stroke ណាប្រើ stroke ហ្នឹងចុចវាលើ stroke មកវាចូលមកនេះឃើញទេអ្នកទាំងអស់គ្នានេះវាចូលមក stroke នេះអញ្ចឹងខាងលើនេះ size បានន័យថាជាទំហំ stroke យើងចង់ដាក់ stroke ហ្នឹងប៉ុណ្ណាយើងសេរីទៅបាទដាក់ខ្លួនឯងហើយតាក់ទងជាមួយ position outside បានន័យថា stroke ហ្នឹងវានៅក្រៅរូបភាពនេះរូបភាពយើងប៉ុណ្ណឹងវាចេញមកគឺវានៅក្រៅរូបភាពវាអត់ជាន់លើរូបភាពទេ outside ណាទៅពេលយើងយក inside បានន័យថាវាចូលទៅក្នុងរូបភាពមកហ្នឹងវាចូលមកក្នុងរូបភាពនេះបាទដល់ពេលនៅលើនេះ center បានន័យថាម្នាក់ពាក់កណ្ដាលវាចូលមកក្នុងបន្តិចចេញទៅក្រៅបន្តិចបាទហើយ opacity អានេះសេរីវាទេអានេះ normal
normal dark អីហ្នឹងអាហ្នឹងយើងសេរីឧទាហរណ៍ខ្ញុំដាក់នេះ normal ចុះហើយកន្លែង opacity នេះគឺកម្រិតច្បាស់របស់វាបើយើងដាក់ 100% វាចេញមកគឺពណ៌សសុទ្ធតែម្ដងគឺវាលុបទៅលើរូបភាពនៅខាងក្រោយហ្នឹងប៉ុន្តែបើយើងសេរីវារៀងតូចអ្នកឃើញសារដាក់ត្រឹម50វាឃើញផ្ទៃអាវនៅខាងក្រោមឃើញផ្ទៃនៅខាងក្រោយរូបអីនៅខាងក្រោយហ្នឹងវាឃើញហើយ color នេះគឺពណ៌របស់វាយើងចង់ដាក់ stroke ហ្នឹងពណ៌ឲ្យគេណាបើយើងដាក់ពណ៌សខ្ញុំដាក់ពណ៌សតាមគេទៅអូខេអូខេហើយរបស់គេមិញដូចជាមានដាក់នេះដែរខ្ញុំភ្លេចមើលគេដាក់សម៉ោលជឿដាក់សម៉ោលឲ្យតិចទៅឈរលើអាហ្នឹងចូលទៅក្នុងនេះយក shadow drop shadow នេះអូខេស្រីមកទាំងអស់គ្នាស្រីតិចមក distance វាឆ្ងាយ distance វាធ្លាក់ដល់ណាដល់ណានេះ yes ជិះអូខេបាទអូខេអញ្ចឹងមេរៀនទី1របស់យើងគឺយើង complete ហើយហើយតើតោមកសនេះអ្នកនរគ្នាចាំ download រូបខ្ញុំដាក់ link នឹងឲ្យទៅអ្នកនរគ្នាខ្ញុំឲ្យទាំង file រូបភាពហ្នឹងហើយនឹងឲ្យទាំង file design មួយទៀតអ្នកនរគ្នាអាចយកទៅអង្គុយរៀនខ្លួនឯងណាអង្គុយធ្វើតាមនឹងឲ្យស្អាតដោយសារខ្ញុំបើខ្ញុំអង្គុយធ្វើឲ្យដូចនេះទាំងអស់តែម្ដងហ្មងវាអាចចំណាយពេលយូរអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញពីវិធីក្នុងការធ្វើប្រព័ន្ធហ្នឹងអ្នកនរគ្នាយកទៅធ្វើខ្លួនឯងអនុវត្តខ្លួនឯងគឺយើងអាចធ្វើបានហើយហើយមេរៀនទី1សន្មតថាចប់ពីត្រឹមនេះយើងនឹងជួបគ្នានៅក្នុងមេរៀនទី2តាក់ទងជាមួយនឹងចំងល់ឬក៏ចង់មានអីបង្ហាញបន្ថែមអ្នកនរគ្នាអាចខមមិននៅក្រោមវីដេអូនេះបានហើយកុំភ្លេចជួយ like និង share ឲ្យបានច្រើនច្រើនផងអរគុណជួបគ្នានៅមេរៀនទី2